네, 이따가 이따가 해요. 한참이 한참 있다가. 네네네네. ចុះកឡោះកាមេរ៉ាកាមេរ៉ាយោមានអាដាក់ទៀតអាប៉ាន់ហ្នឹងអេនេះដាក់មកតិចមកចុះអើយធ្វើជាមួយអានោះតិចមានធ្វើមួយអានោះគ្មានពេលទេ